ជម្រាបសួរបងប្អូនតោះគ្នាថ្ងៃនេះនឹងខ្ញុំមកចែករំលែកពីវិធីធ្វើខោជើងជ្រូកឲ្យមានរੂចរិតឆ្ងាញ់ឥឡូវតើមើលពីក្នុងសំរាមនឹងខ្ញុំទាំងអស់គ្នានឹងខ្ញុំមានជាមួយនឹងជើងជ្រូកហើយនឹងសាច់ជ្រូកបិទចន់ផងដែរហើយបងប្អូនកាត់ជើងជ្រូកជាដុំជាដុំបែបហ្នឹងទៅតាមទូចតាមធំតាមបងប្អូនចោះចិត្ត ហើយសម្រាប់សាច់ឈុកបីជន់វិញនឹងខ្ញុំហັນវាជាដុំតូចៗល្មមចាសបងប្អូនចង់ប្រើសាច់តិចឬក៏ច្រើនតាមចំណង់ចំណូលចិត្តទេឥឡូវនឹងខ្ញុំយកសាច់ហ្នឹងទៅបំពងសិនដើម្បីឲ្យសាច់ហ្នឹងគឺឆ្ងាញ់ពេលដែលយើងខាំទៅហើយវាចេញចិត្តខ្លាំងផងដែរឥឡូវនឹងខ្ញុំចាប់ប្រេងចូល ពេលដែលព្រេងរបស់យើងក្តៅហើយយើងចាក់ជើងជ្រ وق ជាមួយនឹងសាច់បីជាន់ចូលតែម្ដងហើយបងប្អូនបំពងវាមួយសន្ទុះតើដើម្បីឲ្យសាច់ជ្រ وق យើងនឹងគឺមានរសជាតិឆ្ងាញ់ហើយនឹងចិញ្ចែងខ្លាញ់បានល្អផងដែរការបំពងបែបនេះពេលយើងយកទៅខតទៅសាច់ជ្រ وق បីជាន់របស់យើងគឺអត់សូវភុយខ្លាំងទេហើយសាច់វាឆ្ងាញ់ទៀតផងចឹងបងប្អូនកុំភ្លេចបំពងវាបែបហ្នឹងឯណាចា៎ ឯឡោះឫឈូករបរនឹងខ្ញុំគឺបានបំពងរុចរលហើយយើងបំពងវាប៉ុណ្្នឹងបានហើយឥឡូវយើងស្រង់វាចេញទុកឲ្យសោះខ្លាញ់សិននឹងខ្ញុំទៅរៀបចំគ្រឿងសមសម្រាប់ខតែម្ដងសម្រាប់ខជើងជ្រុកនេះដែរនឹងខ្ញុំលាយជាមួយនឹងពងមួនដែរចាដើម្បីឲ្យខហ្នឹងកាន់តែមានរੂចជិតឆ្ងាញ់ឬបងប្អូនអត់ចង់ដាក់ពងមួនក៏បានដែរឥឡូវនឹងខ្ញុំមកបុកគ្រឿងចាមានដូចជាខ្ទឹមសចំនួន7ទៅ8កំពិសហើយនឹងម្រេច អលើយនាងខ្ញុំបុកមរិទ្ធជាមួយនឹងខ្ទឹមសនឹងឲ្យរៀងម៉ាត់បន្តិចដើម្បីយកទៅឆាជាមួយនឹងសាច់របស់យើងណាចាឥឡូវគឺបានរួចរាល់ហើយនាងខ្ញុំមករលីងស្កសិនឥឡូវយើងដាក់ឆ្នាំងហើយពេលដែលឆ្នាំងរបស់យើងក្តៅបន្តិចនាងខ្ញុំដួសស្កចិត្តមកវេចូលចាសម្រាប់ស្កបងប្អូនដាក់តិចឬក៏ច្រើនតាមបងប្អូនធ្វើតិចឬក៏ច្រើនអញ្ចឹងណាចាឥឡូវយើងឆែស្កយើងឲ្យឡើងក្មៃបន្តិចតើ ដើម្បីឲ្យឆ្ងុយបើសិនជាបងប្អូនអត់មានជាមួយនឹងស្ករកាហុំទេអាចប្រើស្ករសក៏បានដែរតែបើយកប្រើស្ករកាហុំគឺវាឆ្ងុយឆ្ងាញ់ជាងចា៎ឥឡូវយើងឆាវាឡើងកាហុំបន្តិចហើយនឹងខ្ញុំដាក់គ្រឿងបុកចូលចា៎គ្រឿងដែលអ្នកខ្ញុំបានបុកអំបាញ់មិញហ្នឹងមានដូចជាខ្ទឹមសចំនួន7-8កំពិសហើយនឹងម្រេចចា៎ហើយយើងឆាវាឲ្យឡើងឆ្ងុយពេលដែលឆ្ងុយហើយអ្នកខ្ញុំចាំទឹកត្រីចូលចា៎ទឹកត្រីចិត្តមួយវែកដែរ បែកនេះតូចល្មមមែនណាបងប្អូនបន្ទាប់មកនេះខ្ញុំចាក់ជើងជ្រូកជាមួយនឹងសាច់ជ្រូក៣ជាន់ចូលតាមម្ដងដើម្បីឆាជាមួយនឹងគ្រឿងផ្សំយើងឲ្យឡើងឆ្ងុយចា៎ឥឡូវយើងចាក់ចូលទាំងអស់ទៅសម្រាប់ឆ្អឹងជ្រូកហើយនឹងសាច់ជ្រូក៣ជាន់ហ្នឹងនឹងខ្ញុំបានបលាក់ជាមួយនឹងទឹកស៊ីអ៊ូខាប់រីរលហើយដើម្បីឲ្យសាច់ឡើងពណ៌ក្មៅស្អាតបងប្អូនអាចចង់បលាក់ក៏បានដែរតែនឹងខ្ញុំចង់ឲ្យឡើងពណ៌ក្មៅស្អាតអញ្ចឹងនឹងខ្ញុំបលាក់ជាមួយនឹង តាក់ស៊ីអឺខាប់បន្តិចមុននឹងយើងបងឆាជាមួយនឹងស្ករហើយបន្តមកនេះខ្ញុំចាក់ទឹកជោបន្តិចចា៎ហើយបន្តមកយើងកោសាច់ជាមួយនឹងស្ករទឹកត្រីរបស់យើងឲ្យសពល្អបន្តិចទៅមុននឹងយើងបន្ថែមគ្រឿងសមផ្សេងៗទៀតចាយើងឆាវាបន្តិចសិនណាក្រៅពីឆាបានរួចរាល់ហើយអ្នកខ្ញុំបន្ថែមជាមួយនឹងម្សៅសុបចាម្សៅសុបបន្តិចទៅ ហើយបងប្អូនចង់ប្រើវិច័យបន្តិចក៏បានដែរដើម្បីឲ្យកាន់តែមានរសជាតិឆ្ងាញ់ណាតាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្ទាប់មកយើងរំងាស់សាច់របស់យើងមួយសន្ទុះសិនតើចាំយើងរំងាស់បានមួយសន្ទុះហើយចាំបងប្អូនចាក់ទឹកចូលបន្តថែមទៀតណាចាយើងចាក់ទឹកមកល្មមសមហើយចាំបងប្អូនស្ងោរជាមួយនឹងពង្មន់ឬក៏ពង្ទាលាយចូលជាមួយនឹងខរបស់យើងចា បងប្អូនទីកោពងទាបងប្អូនមុននឹងយកដាក់ចូលក្នុងខបងប្អូនប្រឡាក់ជាមួយនឹងទឹកស៊ីអ៊ូខាប់បន្តិចដែរទៅដើម្បីឲ្យពងមានរបស់យើងនឹងឡើងពណ៌ស្អាតផងដែរឥឡូវនេះខ្ញុំដាក់ចូលទៅក្នុងខរបស់យើងហើយនឹងខ្ញុំចាក់ទឹកចូលថែមបន្តិចទៀតដើម្បីឲ្យវារៀងលិចចា៎ហើយបន្ទាប់មកយើងរំងាស់ខរបស់យើងរហូតដល់ឆ្អិនទៅគឺរួចរាល់ជាការស្ងាច់ហើយសម្រាប់ក្រុមសំបងប្អូនអាចបន្ថែមបន្ថយតាមចំណងចំណុចចិត្តរបស់បងប្អូនបាន តាមបងប្អូនជឿចិត្តរសជាតិប្រៃឬក៏ផ្អែមអញ្ចឹងយើងអាចលេងលកតាមនឹងបាន